មជម្រាបសួរទស្សនិកជនស្វាគមន៍មកកាន់ Digi Podcast នៅក្នុងអេពីសូតរបស់ Dream Career នៅក្នុងថ្ងៃនេះយើងនឹងមានជាប្រធានបទថ្មីតទៅជាមួយនឹងគម្រោងអភិវឌ្ឍអាជីពការងារហើយយើងក៏បានអញ្ជើញវាគ្មិនកិត្តិយសរួមដើម្បីចែករំលែកតទៅជាមួយនឹងបទពិសោធន៍របស់គាត់ដែលកាលពីមុនគាត់ជាយុវជនម្នាក់ដែលគាត់ធ្លាប់ទទួលបានការសិក្សាពីប្រទេសថៃហើយគាត់ក៏បានត្រឡប់មកកាន់ប្រទេសដើមកំណើតវិញដើម្បីបន្តនៅក្តីសម័យរបស់គាត់ហើយយើងនឹងជួបបងប្រុសកក្តាកៅដែលគាត់នឹងជាវេក្មិននៅក្នុងកម្មវិធី Digi Podcast អញ្ចឹងជាក្លីនៅខាងក្នុងកម្មវិធី Digi Podcast របស់យើងគឺដើម្បីជួយអភិវឌ្ឍក៏ដូចជាផ្ដល់ចំណេះដឹងថ្មីៗជូនទៅដល់ទស្សនិកជនដែលគាត់មានបំណងចង់អភិវឌ្ឍទៅលើជំនាញការងាររបស់គាត់ឲ្យកាន់តែលូតលាស់បន្ថែមទៀតអញ្ចឹងដើម្បីកុំឲ្យអូបន្លាយពេលយូរយើងនឹងជួបបងប្រុសកក្តាទាំងអស់គ្នាជម្រាបសួរបងកក្តាបាទជម្រាបសួរពីណាចាអរគុណច្រើនបងសម្រាប់ការចូលរួមនៅក្នុងកម្មវិធី Digi Podcast នៅថ្ងៃនេះហើយខ្ញុំសង្ឃឹមថានៅថ្ងៃនេះដែរបងនឹងបង្ហាញជូនតែទិនជាមួយនឹងបំផុសផ្ទាល់របស់ខ្លួនឯងបន្ទាប់ពីបងបញ្ចប់ការសិក្សាពីប្រទេសថៃអញ្ចឹងបងអាចជួយណែនាំទៅកាន់ទស្សនិកជនទីបានឯងដើម្បីគាត់ស្គាល់ពី background របស់បងផ្ទាល់បាទជំរាបសួរទស្សនិកជនទាំងអស់គ្នាខ្ញុំបាទកក្តាហើយបច្ចុប្បន្នខ្ញុំជា co-founder ហើយក៏ជា business development manager នៅក្រុមហ៊ុន TRK Consulting ដែលជាក្រុមហ៊ុនផ្ដល់សេវាកម្មការប្រឹក្សាពន្ធក៏ដូចជា audit ហ្នឹងហើយហើយចង់ជម្រាបជូនអ្នកនរគ្នាតទៅជាមួយ background ខ្លីៗខ្ញុំបញ្ចប់ការសិក្សាបញ្ញាបត្រផ្នែក international business ហើយបញ្ចប់ការសិក្សាផ្នែក master degree of economics ហើយដោយសារការងាររបស់យើងវាពាក់ព័ន្ធពីច្រើនជាមួយរឿងទិន្នន័យអញ្ចឹងទៅពេលដែលបញ្ចប់ការសិក្សាមកខ្ញុំមានចិត្តចូលធ្វើការនៅក្រុមដែលជាក្រុមហ៊ុនធានារ៉ាប់រងអញ្ចឹងក្រុមហ៊ុនធានារ៉ាប់រងភាគច្រើនគឺខ្ញុំ focus ទៅលើខាង product development ហើយនិង pricing ដែលយើងចេញជាផលិតផលផ្សេងៗហើយបន្ទាប់មកទៀត2ឆ្នាំក្នុងវិស័យធានារ៉ាប់រងខ្ញុំ move ទៅខាង automotive industry ជា corporate planning division នៅក្នុងនឹងរយៈពេល2ឆ្នាំហើយក៏បានមាន achievement មួយចំនួននៅខាង automotiveហើយចុងក្រោយគឺជាបទពិសោធន៍នៅខាងធនាគារវិញអញ្ចឹងខ្ញុំជា product performance manager ដែលយើង control ទៅលើ performance របស់ធនាគារទាំងនោះអញ្ចឹងខ្លីប៉ុណ្ណឹងសម្រាប់ពីណាចា៎បងអរគុណសម្រាប់ការណែនាំពីបទពិសោធន៍របស់បងក៏ដូចជា profile ដែលកាន់ជាមួយនឹងការសិក្សាហើយជាមួយនឹងប្រវត្តិការងារខ្ញុំអាចដឹងថាបងកក្តាជា owner ផ្ទាល់នៅខាងក្នុង business មួយដែលមានជានៅខាងក្នុងនឹងខ្ញុំអាចសុំដឹងមួយចំនួនដែលតើជាមួយនឹងថាតើអ្វីដែលជំរុញទឹកចិត្តឲ្យបងចង់បើកអាជីវកម្មរបស់ខ្លួនឯងទាំងដែលយើងចប់ពីសាកលវិទ្យាល័យមកពីខាងប្រទេសថៃខាងផ្នែក international business management អូខេតាមពិតពាក្យថាម្ចាស់ជីវកម្មឬក៏សក្រិនវាដកជាប់នៅក្នុងម៉ាញរបស់យើងតាំងពីតូចដោយសារឪពុករបស់យើងគាត់ធ្លាប់ធ្វើការងារហើយក៏គាត់ចេះតែប្រាប់កូនគាត់ថាពេលដែលកូនឯងធំឡើងប្រឹងរៀនហើយរកស៊ីខ្លួនឯងកុំឲ្យធ្វើការឲ្យគេអញ្ចឹងមានចិត្តមួយថាចង់បង្កើតជីវកម្មមួយខ្លួនឯងដែរចឹងពេលដែលចប់មកយើងចេះតែស្វែងរកឱកាសថាយើងគួរធ្វើអីតែកាលហ្នឹងយើងអត់មាន resource គ្រប់គ្រាន់ទេក្នុងការធ្វើវាអញ្ចឹងក៏យើងសម្រេចចិត្តធ្វើការសិនដើម្បី collect fund មួយចំនួន build credit មួយចំនួន experience មួយចំនួនហើយបានចាប់ផ្ដើមធ្វើអញ្ចឹងហើយរយៈពេល5ឆ្នាំដែលយើងបានធ្វើការក្នុងវិស័យផ្សេងៗហ្នឹងជា collective skill មកក៏ខ្ញុំបានសាកល្បងធ្វើអាជីវកម្មជាមួយមិត្តភក្តិអញ្ចឹងអាជីវកម្មទី1របស់ខ្ញុំគឺហាងកាហ្វេអាជីវកម្មទី2ហាងកាហ្វេទៀតហើយចុងក្រោយនេះគឺខាងក្រុមហ៊ុនតាក់ទងឲ្យ Tech Consulting ដែលខ្ញុំប្រាប់ហ្នឹងគឺទៅលើការប៉ុនហ្នឹងហើយអញ្ចឹងវាជាក្តីសម័យអញ្ចឹងហើយក៏យើងទៅធ្វើការមែនប៉ុន្តែក្តីសម័យរបស់យើងអត់ចោលទេយើងនៅរកឱកាស
ចាប់វាមកវិញអញ្ចឹងចុងក្រោយក៏ខ្ញុំបានសម្រេចចិត្តជួយធ្វើការហើយរ៉ាន business ជាមួយមិត្តភក្តិហ្នឹងហើយចាអរគុណបងអញ្ចឹងបងកន្លែងនេះខ្ញុំអាចសំណឹងពីចំណុចមួយដែលបងធ្វើការបានរយៈពេល5ឆ្នាំខ្ញុំគិតថាបើសិនជាគិតទៅរៀងលឿនដែរលឿនហើយបងគិតថាការបំលាស់ប្រែពីក្រុមហ៊ុនមួយទៅកាន់ក្រុមហ៊ុនមួយទៀតបងគិតថាបងមាន plan របស់ខ្លួនឯងសម្រាប់ប៉ុណ្ណឹងហ្មងឬក៏បងគិតថាអេធ្វើប៉ុណ្ណឹងហើយនឹកឃើញថាទៅហោស៊ីទៅហ្មងឬក៏មិនដែរអឺអាចថាដោយសារក្មេងនៅក្មេងហើយយ៉ាងដូចមានអា energy មួយចំនួនវា control យើងទៅជាធ្វើឲ្យយើង passion click a reason មួយចំនួនណាចា just go for it ហ្នឹងហើយនិយាយចឹងអញ្ចឹងខ្ញុំបានផ្លាស់ពីកន្លែងមួយទៅកន្លែងមួយហ្នឹងការងាររបស់ខ្ញុំវា related ទៅជាមួយនឹង skill ដែលខ្ញុំមាននៅសាលាមិនដឹងសួរថាចាញ់មកស៊ីត្រូវជំនាញអត់អត់ត្រូវជំនាញសោះដូចខ្ញុំមកបើកហាងកាហ្វេខ្ញុំចាប់មិញហ្នឹងតាក់ទងមួយការគ្រប់គ្រងជីវកម្មក៏ដូចជាសេដ្ឋកិច្ចមិនដឹងដល់ពេលមកធ្វើរស៊ីជាអ្នកលក់កាហ្វេបើកហាងកាហ្វេបើកអីវិញអញ្ចឹងsometimes យើងគ្រាន់តែចង់បង្កើតវាឲ្យមានអានោះវាជា experience មួយដ៏ធំយើងបង្កើតវាមកយើងគ្រាន់តែចង់បានវាចង់បង្កើតវាហើយ along the way យើងជួបបញ្ហាច្រើនដោយសារយើងអត់ធ្លាប់ run business ហ្នឹងទេយើងធ្វើការតាមជ្រុងរបស់យើងតាមជ្រុង scope របស់យើងហ្នឹងវាមានតែ skill ហើយនិង technical skill មួយចំនួនដែលយើងត្រូវមានអញ្ចឹងដល់ពេលយើងមក run ខ្លួនឯងយើងជួបបញ្ហាច្រើនយើងដោះបញ្ហាច្រើនតែក៏សប្បាយចិត្តដែលយើងបានដោះស្រាយរឿងច្រើនដែលបានកាត់ឡើងហើយយើង grow ជាងមុនយើងដឹងរឿងច្រើនហ្នឹងចុះបងខ្ញុំអាចមានសំណួរមួយដែលអាចជាឃ្វៀងពីការបងបើកអាជីវកម្មផ្ទាល់បងធ្វើការបងគិតថាពីដំបូងឡើយយើងអត់តែមានបទពិសោធន៍សោះបន្ទាប់មកយើងចូលធ្វើការជាមួយនឹងគេថ្ងៃដំបូងមកបងតើវាមានអីកើតឡើងដែរហើយខ្ញុំចង់ដឹងពីបបសក់របស់បងផ្ទាល់ថាពេលដែលយើងចូលធ្វើការធ្លាប់តែกระดาษសណាយកស្អីដឹងទេទៅតែប៉ុន្តែដល់ពេលយើងចូលទៅធ្វើការជាមួយនឹងមនុស្សដែលគាត់មានជំនាញជាក់លាក់ជាមួយនឹងថាលើជាមួយនឹងបុគ្គលិកជាមួយខ្លួនតើពេលនឹងបងមានអារម្មណ៍មិនដែរហើយតើអ្វីដែលបងទទួលបានពីការងារទៅបងបាទបង Oh that's a great question actually we សំណួរហ្នឹងគឺវា touching នៅពេលដែលវាជារបត់មួយដែលខ្ញុំបត់មកចាប់ផ្ដើមធ្វើការនៅក្នុងស្រុកខ្មែរអញ្ចឹងវាកាលខ្ញុំរៀននៅថៃហ្នឹងខ្ញុំធ្វើការបរាខ្ញុំរៀនបរាហើយ salary របស់ខ្ញុំបាន7,000ក្នុងខែហើយហ្នឹងក៏អាចធ្វើការ part time អញ្ចឹងយើងតត master ទៀតយើង expect ថាមកវិញការងាររបស់យើងនឹងល្អនឹងបានល្អតែអត់ដឹងទៅកាយដល់ពេលមកវិញយើង apply ការងារ3-4កន្លែងគេហៅទៅរហូតគេគាត់ឃើញ background ឃើញtranscript របស់យើង grade របស់យើងគេហៅទៅសម្ភាសន៍ប៉ុន្តែក្នុងហ្នឹង 70% ទៅ 80% គេ reject ខ្ញុំដោយសារខ្ញុំក្រាសអខ្ញុំអត់មាន experience ទេហ្នឹងហើយអត់មាន experience ហើយទីគេខុសទីផ្សារទៀតចំណុចហ្នឹងដល់ហ្នឹងទីផ្សារស្រុកខ្មែរគេឲ្យយើងដល់ហ្នឹងចំណុចរសើបចំណុចរសើបហ្មងហើយអញ្ចឹងយើងពេលដែលគេឲ្យអញ្ចឹងយើង feel disappointed you feel lost មក you feel demotivated ហើយក៏យ៉ាងដូចមានអារម្មណ៍ថាអស់សង្ឃឹមហ្នឹងហ៊ានចប់ហ្នឹងហើយប្រកាងមួយអត់បានធ្វើប្រកាងល្អមួយដែលឆ្លាញ់អត់បានធ្វើតែចុងក្រោយក៏សម្រេចចិត្តចូលទៅខាងធានារ៉ាប់រងអញ្ចឹងធានារ៉ាប់រងហ្នឹងមើលទៅលើ benefit ឯងគាត់ឲ្យប្រាក់ខែគាត់ឲ្យរៀនគាត់បញ្ជូនអ្នកពីថៃមកបរៀនយើងផ្ទាល់ online ផងហើយអាចមានឱកាសទៅរៀននៅក្រៅទៀតអញ្ចឹងក៏សម្រាប់ចិត្តប៉ុណ្ណឹងក៏យកដែរទៅសិនទៅដល់ប្រាក់ខែយើងលើសអ្នកទៅធ្វើការនៅនឹង3ឆ្នាំហើយតែដល់បីយើងធ្វើការអត់កើតយើងខ្មាស់អ្នកជំនាញខ្លួនអត់ចាំបាច់ពីណាមេយើងថាអុយឬអីយើង feel ថាអត់ការធ្វើចំណាត់ការអញ្ចឹងយើង keep working so hard ធ្វើការនៅកន្លែងអត់ចាប់ប្រទះក៏ធ្វើបន្ថែមរៀនបន្ថែមធ្វើម៉េច
ឲ្យវាបានទៅដល់ចំណុចមួយដែលយើងពេញចិត្តហ្នឹងហើយអញ្ចឹងប្រឹងរហូតទៅដល់យើងបានទទួលការសរសើរពីមេពីឯដែរថាដោយសារការខិតខំប្រឹងប្រែងរបស់យើងយើងរៀនបានលឿនយើងចាប់បានលឿនអញ្ចឹងក៏យ៉ាងទូស្បាយបន្តិចអញ្ចឹងសរុបមកវិញដំបូងហ្នឹងគឺរបត់ហ្នឹងគឺខូចចិត្តហ្មងប្រកាន់ហាត់យ៉ាងបន្តមកទៀតក៏យើង build ខ្លួនឯងទៅយើងចេះតែមានហូបឡើងវិញនេះយើងថាយើងអាចធ្វើអីបានច្រើនវិញទៀតចុះពេលដែលបងធ្វើការពេលហ្នឹងតើអ្វីដែលជា challenge របស់បងខ្លាំងមុនហ្នឹងបងនិយាយថាយើងកំពុងពាក់ខែមួយគេទទួលបានប៉ះអ្នកអាចមានថាបទពិសោធន៍3ឆ្នាំជាងហើយដែលស្មើនឹងពាក់ខែរបស់យើងប៉ុន្តែក្រៅពីហ្នឹងបងដែលមានអារម្មណ៍ថាអីចូលធ្វើការទៅកាលពីមុនលោកគ្រូដាក់ឲ្យមកធ្វើបើធ្វើម្នាក់ឯងឥឡូវមកធ្វើការនៅក្រុមហ៊ុនគេដាក់មកត្រូវធ្វើការជាគ្នាអញ្ចឹងបងមានអីដែលខ្លួនឯងគិតថាធៀងពិបាកជួបកំឡុងពេលយើងធ្វើការជាមួយនឹង stakeholder ឬក៏បុគ្គលិកដែលនៅជាមួយខ្លួនរបស់យើងមានយើងធ្លាប់ធ្វើការនៅក្នុងសាលាក៏មានធីមដែរប៉ុន្តែការងារដែលសាលាដាក់ឲ្យធ្វើជួនកាលណាយើងធ្វើបានយើងធ្វើប៉ុន្តែដល់ពេលការងារនៅក្នុងក្រុមហ៊ុនវាញែកដាច់ហើយយើងត្រូវធ្វើការជាធីមទៀតហើយដើម្បី combine ការងារមួយចូលគ្នាទៀត stakeholder មួយអាយុការសិក្សាការនិយាយស្ដី background គ្រួសារខុសគ្នាទៀតពេលដែលយើងទៅ communicate មួយគាត់ណាយើង feel ថាបបាក់យល់គ្នានិយាយចេះទៅគាត់អត់ទទួលពីយើងគាត់និយាយមកជួនកាលយើងស្ដាប់គាត់អត់យល់ជួនកាលវារអាចចលិចរួមមួយអត់ឃើញតែអាហ្នឹងវាជា challenge ដំបូងបំផុតដែលយើងចាប់ដើមធ្វើការងារហើយការងារត្រូវការងារជា analytic ទៀតបេះទៅលើតិន្នន័យសុទ្ធអត់សូវបាននិយាយមួយអ្នកជំនាញខ្លួនច្រើនម៉ានេះហើយផ្ដោតទៅលើការ analyze នឹងហូតដល់ពេលបានតិន្នន័យមកហ្នឹងមកបានចេញជា result មកហ្នឹងយើងវាប្រើពេលយូរក្នុងការណឡៃរៀបជា dashboard អីផ្សេងៗនឹងមកហើយហើយយើងត្រូវទៅ deal មួយមនុស្សទៀតយើងកំពុងថាមានអារម្មណ៍មួយមករឿងទិនអីរឿងអីហ្នឹងផងទិនអីចូលដល់ជួនកាលវាមានអញ្ចឹងដំបូងហ្នឹងអីដែលយើងរៀនបានណា stake ដំបូងយើងរៀនបានគឺ how to communicate ទៅអ្នកទំនងមួយនេះទៅដំបូងទៅមូលទៅនឹងគឺត្រង់ភ្លឹមទៅយើងប៉ះពីណាក៏អត់ខ្វល់តែដល់ពេលក្រោយមកយើងចេះ control emotion យើងរៀនពីតកតង emotional intelligence បានច្រើនជាងមុនអញ្ចឹងតំណងការនិយាយស្ដីសុំឲ្យគេជួយក៏ត្រូវមានរបៀបក្នុងការសុំឲ្យគេជួយបានធ្វើម៉េចឲ្យ department ហ្នឹងគាត់ជួយយើងបានហើយតាម timeline យើងអញ្ចឹងវាមាន technique ក្នុងការធ្វើវាក្នុងការនិយាយមួយគេដើម្បីឲ្យគេបានដល់ហ្នឹងហើយយើងតាមតាមឡើងយើងត្រូវ report ទៅមេដែរហ្នឹងហើយហ្នឹងអញ្ចឹងមានន័យថាកំឡុងពេលហ្នឹងរៀង challenge ក្នុង communication ដូចតាមនៅយើងមានបបសោតជីវប្រវត្តិគ្រួសារការងារផ្សេងផ្សេងគ្នាវាជាចំណុចមួយដែលខ្ញុំសុភាគេកាលពីមុនហើយគេក៏ប្រាប់ថាវារៀងពិបាកហ្នឹងដូចតែយើងចូលទៅយើងអត់ដឹងថាត្រូវ communicate របៀបម៉េចដូចខ្ញុំបបសោតផ្ទាល់របស់ខ្លួនឯងចូលទៅគេអត់ឲ្យលងំលងើខឹងគេខឹងណាស់ហើយលើកថាយើងចង់ឲ្យគេជួយប៉ុន្តែយើងអត់ចេះប្រមូលអត្តន័យហាពេលខ្លះយើងចង់បានអេប៉ុន្តែយើងអត់ចេះ explain ថាយើងត្រូវការអេទៅមានថា go around តែតែមួយនឹងការងារទាំងអស់នឹងវិញហើយតោះមកទៀតបាន come back មក topic អញ្ចឹងតែតងមួយចំណុចមួយទៀតដែលបងគិតថាពេលដែលបងធ្វើការនៅក្នុងក្រុមហ៊ុន insurance យើងត្រូវការតន័យរៀប dashboard ដែរហើយចឹងទៅដើម្បីយើងវិភាគប៉ុន្តែចន្លោះពីពេលហ្នឹងបងគិតថាតើអ្វីដែលបងធ្វើហ្នឹងវាមិតទៅលើ skill ឬក៏ជំនាញមួយណាដែលបងគិតថាបងហៀងគេហៅថាបើយើងនិយាយសាប់ deep down វាថាជាជំនាញរបស់យើងហ្មងណាអូខេអញ្ចឹងជំនាញរបស់ខ្ញុំហ្មងគឺខ្ញុំជាមនុស្សមួយដែលអត់សូវលះក្នុងការសម្រេចចិត្តអញ្ចឹងវា match ទៅជាមួយនឹងអីដែលខ្ញុំធ្វើការ
ខ្ញុំរៀបចំជា recommendation ជូនគេអញ្ចឹងយើងអត់ត្រូវការសម្រាប់ចិត្តគ្រាន់តែយើងរៀបជា recommendation មក option ពី option ឲ្យគាត់មើលអញ្ចឹង at least ក៏យើងមាន comparison A and B ឲ្យគាត់មើលយើងបញ្ចូលប្រាប់គាត់ថា A ហ្នឹងគឺអី B ហ្នឹងគឺអីហើយពីយើងទៅយើងចង់បាន A ឬក៏ចង់បាន B ប្រាប់គាត់ចាប់យើងអត់មានទទួលគាត់ត្រូវទៅលើការសម្រាប់ចិត្តជ្រើសរើសណាមួយទេអញ្ចឹងចុងក្រោយគឺគាត់ជាអ្នកជ្រើសរើសអានឹងខ្ញុំគិតថាខ្ញុំមាន skill នឹងល្អក្នុងការធ្វើវាប៉ុន្តែមួយវិញទៀតយើងក៏ត្រូវការមានន័យត្រូវការ skill មួយទៀតដែលយើងត្រូវប្រឹងបន្ថែមហ្នឹងគឺ technical skill ព្រោះនៅក្នុងវិស័យធានារ៉ាប់រងមានតែ dashboard ដែលយើងត្រូវរៀបចំឯងវាមាន pricing មួយចំនួនយើងត្រូវធ្វើអញ្ចឹងវាមាន component ច្រើនតាក់ទងមួយរឿងអត្រាការស្លាប់អត្រាមរណៈអត្រាគ្រោះថ្នាក់ឬក៏ពិការជាចន្ទ្រៃអញ្ចឹងអញ្ចឹងទាំងអស់ហ្នឹងជា probability ដែលយើងត្រូវជា key factor មួយដែលយើងត្រូវយកទៅ input នៅក្នុង program ដែលយើងត្រូវកែនេះចេញជា premium ចេញជាផលិតផលដើម្បីលក់ឲ្យអតិជនអញ្ចឹងវា along the way យើងរៀន technical ផងយើងរៀន communication ផងយើងរៀន lead ខ្លួនឯងផង time management ផងអញ្ចឹងវាមានរឿងច្រើនដែលយើងរៀនពីការងារហ្នឹងហើយរៀនបានច្រើនពីការ